กรมนักวิเคราะห์ทาลุฮุนแซนหักจองดอกลวนเจงปีเวียดนามหาจับยกจันลุฮุนแซนปรับเมรังนอมโยเทพูเมธากาบ่งรูปบ่งรวมจิตเทอกากรุ๊ปเพียกีโจรวมประวัติเมรังนอมสหจิตกรมหุนนากาเวลกัญญาเชิมสิทอองการยูนิเซฟเราเคยถ่าเราปอบอาหารบอกมากัมพูชีเมียนสะเพียบดอนดาบรวมนักปอดเมียนสำคัญสำคัญมวยจำนวนเตียดเชียบบอลต่อแต่เตียดนี้ขยมบาดเซกบอลดัดโสมจูนปอนเมียนปุษดาบาดลูกนันเนียงกัญญาจิตติมาตรีเมดักนอมโยเทียมียันมาหรือภูมิเอยุลพร้อมอนุวัตตามโกลกาปรามจำนวนระบบอาเซียนขนมนุรูเมียนกาปุ่นเยียเปลชบบันคเนียชิมวยองกาประดับอาวุธจุนจิตเพเต็กรอโฮดดอจงชนามปีปอนมาภัยปีนังอนุญาตเอาเมียนกาจูปิเพียซาคเนียชิมวยกรมเพกีเปะปอนแต่งอ้อขนมประเทศภูมีกาปรัญญาระบบเมดังนอมรอดประหาอยู่เทภูมีลูกมินองแหลงในปีนี้ทัวร์ลางในขนมจุ่มนุบชิมวยลูกในยุโรปมาไต้หวันแสนขนมเลี้ยมจีปลอดทิ้นโดเวนอาเซียนกาปิไทยที่ปรำปีไข่แมกราขนมดอมนาตัวสนาเกย์เพลการบอลลูปีทั้งไงในประเทศภูมีจุ่มนุบให้ได้เมดังนอมภูมีสวากุมรอดมนตรีกาประเทศลูกประสคนดาบานแตงตังเชียเปรสต์ปิเซระบบประเทศอาเซียนในปีมียันมานังบานสัญญาประกาศความตรอดอลเปรสต์ปิเซนี่ดำใบบังเป็นตูนตีระบอกลุ้นขนมกาอานวัตเกย์โปรมเพียงจีไอกระชันปรามจำนวนสอบตามทมนนท์อาเซียนขนมเซกได้ประกาศบอลเมียนรวมกัมพูชีมียันมาการปิดท้ายตีปรำปีแมกราเอาดังท่าเมดังนอมโยเทียภูมิกอบานสังกัดทุนท่ากาอานวัตเกย์โปรมเพียงจีไอกระชันปรามจำนวนกูตายจีกาบังเป็นมันแถมดำใบสำหรับบานในแผ่นตีบังฮันเพลย์สำหรับกรมประชารัฐบาลบนท้ายปีกาโยโปรมอานวัตบอดชุบปันคณีชิมวยองกาประดับอาวุธจุนจิตเพติกบัญชบอำเภอหังสาหนังตัวยกจำนวนสังครูบันต้อนดอลปรวัตเมดักนอมโยเทภูมิรูปนี้กอบานสวากุมจมพัวเปรซ์ปิเซประเทศอาเซียนชนามปีปอมาภัยปีดาจิกาวิวัฒน์ทำไมสอบติดตามโกกากงซองซีปรามจำนวนดาบานดาเจงขนงจำนวนกับปูปิเซกาปิไทยตีมาภัยบุญคายเมษาชนามปีปอมาภัยมวยดำใบชายตอบเต็นนังวิบัตินโยบายในขนงประเทศมียันมาโกลกาแต่งปรามจำนวนนี้รวมเมียนตีมวยเตยบัญชบจีบันต้อนในอำเภอหังสาหอยกรุบเพกีเตยบ่องการกาอดหมดตีปีจับปรามกาซ้อนตนีประกอบดอยสถาปนาขนมจำดองเพกีแปะป้อนดำใบสวายโรคดำนอสไลดอยซ้อนเตวิธีตีใบเพรสต์พิเศษระบอบประเทศอาเซียนนั่งสำรวจดอลกาสำรวจสำรวจในดำนาการรีบจำกิจซ้อนตนีดอยเมียนจำนวนปีอาแกลิกาติกาอาเซียนตีบุญอาเซียนเตรียมพร้อมจำนวนมนุษย์ทั่วหนึ่งตีปรามวิ้งคือเปรสต์พิเศษหนึ่งคณะประเทศผู้หนึ่งเพื่อตุสนาเกตในประเทศมียันมาดำใบจูบเจมวยเพื่อกีเปียปอนแตงอขนมจำนวนนี้ได้ลูนิยูรามาเตรฮอนซานกบาลสังกัดทุนท่าตามบอดพิซาวหนึ่งเมรินดากัมพูชีสมัยบานจูกใจในโกลยูบายชเนียชเนียดำใบตัวบานซกซอนเดพิบสเทระพิบกาอาพิวอตหนึ่งกาบงรูบงรวมจิตคือจำใบเตรแต่เมียนกาโจรวมหนึ่งกิจพร้อมเปลี่ยนเนียปีกรุปเพกีเปียปอนแตงอ๋อขนมสมาร์ไรนี่เมดังนอมโยเทปูมีลูกมินองแหลงบานทีนี้เอาเมียนกาสำรอบสำรวจดำนาตัวสนาเกจระบบเปรสต์พิเศษในมียันมาหนังกาจูบจีบุยหนังเพกีเปียปอนแตงอ๋อรวมแตงองกาประดับวัตจุนจิตเพติกดาวพิจารณาเตลือสถานอภิเจษแดงเนื้อวิพีนโยบายหนังสังคมลูกบรรดาเซนซารีเมียนประสาปรับประชุอาศิสไรกาปิยบไทยสกฤตารัฐพอจุมนุบระบบลุนยุรามันไตฮุนแซนจิมวยเมดังนอมโยเทพูเมียนี่ลึกปิการมเบิงตุกเจปิเซคือบัญชบกาบันคณีนังกาพดอจุมนุยจิบันต้อนดอลปรัตพูเมียลูกบันดัตสังกัดทุนทาประสันบาเมดังนอมโยเทพูเมียยุลโปรมอันวอดตามกันโปรมเปลียงปรามจุมนุยระบบอาเซียนเมนุลุนยุรามันไตฮุนแซนดาจีประเทศพดอเวนอาเซียนในชนามปีปอมภัยปีนี้ปัจจัยตัวบ้านในกิจกรรมดอสำคัญขนมกิจปรังปรายดอสายวิบัติในขนมดับบอลสำหรับช่องชมเบอร์เคยทางกัมพูชีเล็กนี่บ้านพอดอลนู่กมรูมวยทำไมจีบประวัติศาสตร์สำหรับดับบอลนกนองกาเฮียนตัวโยฮันิเพย์ดับใบโจลตัวดอสายปัญหาวิบัติในโยบายนกประเทศภูมิเอยังเคยทามุนนี่ประมาณทั้งไงนี่ยังเคยทำมีการดิ้นคลางแมนเทนเดลเลอร์ดำนาตุสนาเกย์มือนี่ให้มีเนี่ยเฮียนเทนีเดลเลอร์ดำนาตุสนาเกย์ในทางนังปราชัยไอจดาม
ก็บันไดเรานี่ยังเคยท่าเราทำปีบาลกัมพูชีไอทัวร์บ้านให้ระดับพอลคือออแมนเทนสำหรับสถานอภิบาลภูมิเมียเรื่องประต่อตัวเต็มนั่นคือช่วงเกิดท่าสมาชิกอาเซียนก็โดยเฉพาะมาจำนวนแต่งประเทศมหาอำนาจโลกสลายหนึ่งมหาอำนาจเช่นจะดาวนั่นคือกู้แต่ประต่อสำคัญตลอดการประต่อจำนวนมนุษย์ทั่วดอสลายไปยังหาวิบัติเช่นไปวิบัติเสบียงหายหนึ่งการีเรดานายมือโควิดสกในประกาศรวมดอดได้กบาลบัญชีธาดำไปปงเรื่องประสิทธิภาพในการพร้อมจำนวนมนุษย์สะท้อนดอประชาชนมีอันมาธนาดักน้อมแต่งปีบานความเต้าอ่อยเมียนเกจประชุมระเวียงพิกีเปียป้อนรวมเมียนเปรสต์ปิเซรบบอประเทศอาเซียนอาแกลิคาติกาอาเซียนดำนางมาแชมันดลอาเซียนดำไปสำรองสำรวจขนมกาพร้อมจำนวนมนุษย์สะท้อนดอปุรัตภูมิเกณฑ์ในมณฑลปานดังนั้นเราทัตตาลุนยุรามันไตฮุนเซนกรุงจูบจิมุยเนสไรองซานสุจีเมดักน้อมคณะปะประชาธิปไตยได้ตัดตัวบานเจจุมเนคขนงกาบอชนาสกอลกาปีคายเมซาชนำปีปอนมาเผยมุยได้รุกตีกระตรมจงชนำปีปอนมาเผยมุยเมียนโปรดภูมิเชียงมวยปอนใบรอยเนี่ยตรบานสำลับขนงนุเมียนกมาเชียงเจ็ดสับเนี่ยนังมนุษย์ประมาณเชียงมวยเมินเนี่ยตรบานจับคลุ้นดาวซากาบองกราบดาวหังซาแต่เลือกกรมเนตตอวาประชังนังกาดักน้อมเขาฉบับระบบสักโยเทียภูมิบาดลูกในเนียงกัญญาจิตีมาตรีแปะปอนหนึ่งสถานการณ์นโยบายนี้ได้ลูกซ้อมรังสีทับปะการอำนาจมันเพื่อไปที่อปอหลุมเล็กกุนเวียดนามนัดใครตีประปีมใครแมกราชนำนี่โปรตายกันนะปะนี้มีนตำนอกไตขนมประเทศสไลตีกันนะปะสังกูจิรูปนี่บอลตอทาลูกหุ่นแสนจังไอโกนโปรดาลครูบอลตอดำนายเงินบอกล้วนคือลูกหุ่นมาแนทเจงมุกในขนมออกการนี่ปนตายมนตรีกระดาปะนี้มันพร้อมปีโปรลูกหุ่นมาแนทขมิ้นสนาได้ไว้ขนมไทยประปีแมกราชนุตีตัวอย่างนั้นเนี่ยน้องเปียกนะปะการอำนาจอ่างโดดาธาการมันเพื่อพิธีจุบคณีตรุงตรีถมขนมไทยประปีแมกราชนำนี้ปลุกดับใบบังกาจุ่มมือโควิดดาวประบุนบาดปีรอดที่นี่วอชิงตันเนี่ยใส่ขายสุนองริกาจุ่มวิญปอดเมนีประเทศใดที่คณะปะสังกูเจลกซำรังซีเลือกลางธาทั้งไงประปีแมกราชนำนี้เมียนเพียบสงับโดยซาแต่เมียนกาไฟกุมเนตคณีขนมจัวคณะปะประชาชนกัมพูชีมันแม่นโดยซาแต่จุ่มงือโควิดอัปรำบุญหรือโดยซาโลฮุนเซนฟูดำนาเตอร์ประเทศภูมิเมียนุเตโลกบรรทัดท่าโลกฮุนเซนบานเชื่อเรื่องทั้งไงทั่วดำนานี่ดำใบเกิดพอดปีพิธีได้เตอร์ประรบเนติกรองพนมปิ้งทั้งไงประปีแมกราชนี้แต่มาดองลูกบรรทออติดท้าลูกคนสั้นจองไอ้ลูกคนมันแอดได้เติบไตขณะปะแต่งตั้งไอ้ทั่วจีเนะบรรทอเวนปีลกจันมกจันมดขนมอกาหนีขนมจุ่มน้อมถนัดดักน้อมขณะปะประชาชนกัมพูชีปนไตมันไตรกระแกะขนมจูปะมันยืดพร้อมตามสำนักลูกคนสั้นเต้ได้สมอ้างท่าลูกคนมันแอดขมิ้นสนาได้ไว้การปิดทั้งไอตีประปีแมกกาชนะมวยปอนประมูลรอยจัดสปรมบุญนุไลโลนิจูรับมันตรหุ่นสั้นในทั้งไอติปรำปีแมกราบานสดใสเลือดตุ่มปอเฟซบุ๊กท้าออบอซาโตคูบอนุสาวรีเลือดติดไส้สบายในทั้งไอเจจุ่มเนี้ยปรำปีแมกราปนตายลูกมันเหม็นแจ๊ปีมูลฮัดได้มันบานเรียบจำปิดที่จุบจุ่มนิเตจุ่มวิ่งกามันเรียบจำปิดที่จุบจุ่มถมดมขนมฉน้ำนี้แนวนอมเปี้ยกณะปะประชิจุนกัมพูชีลูกสอยสันอ้อยฟิชิวอาซิสไรดังท่าดำใบบังกากับอ้อยเมียนการิเรดาลจุ่มเงือกโควิดอัปรำบุญลูกท่าตัวยังนากณะปะมันบานเฟอร์ปิดที่จุบจุ่มตรงตรีถมเนติสนาการกันดาลกระไดปนใต้เมียนการเรียบจำเนตามมูลฐานหนึ่งท่านดังนอมณะปะบ้านเจนซาดำใบอ้อทั้งไงปรำปีแมกราลูกบัญชีท้าขมิ้นกาใบบะพเตยขนมปะให้ก็มันจำใบตรการประกาศปีตัวในตีโลกคนมันแอดขนมทั้งไงประปีแมกราณีได้ปลูกคณะปะบ้านบัชนอร์ไอโลกคนมันแอดทั่วเชียไปกับเพียบในยุโรปมันไตรบำร้องรุ่ยเตอร์ฮัยอันนี้ก็นาจีการในเย่บุพเพกาปฏิบุญยาติปีจองบำใบบะพเตยขนมคณะปะประชาชนกัมพูชีก็มันได้ยึดดังไงทากามหาจตาระบายกอลปึกปลจังบใบกบะพเดชนงกัมพูชีนี้ก็เมียนตังมีเกียมสายกับชนามายไอเจพิเซนเนี่ยได้จังบใบกบะเตชนงคณะปะวิจิจุนกัมพูชีบางจำนวนนึงบางสลับบางแต่หายใจทานบางแต่หายก็คณะปะวิจิจุนกัมพูชีในแต่เรื่องมอมเมียนสามปีเกียบเตชนงเรื่องมอมตลายนาทีไปโดยไล่เนี่ยศึกษาการไปวัดสังคมมันดัดเซนสรีมันสรบตั้งการหลังลางระบบแนวน้อมเปี้ยคณะปะประชาชนกัมพูชีท่าการมันทั่วพิธีจุบจุ่มทั้งไงประปีแมกราชนำนี้ผู้ตายจุ่มงือโควิดอัปรำบุญนุเตลูกกัดสมกอลท่าเปิลนี้รถท่าพิบาลบานประกาศบางประเทศหลังวิ่งจีทว่ามาดาเฮย
លោកបន្តទៀតថាថ្មីៗនេះមានការជួបជុំទ្រង់ទ្រាយធំជាច្រើនកម្មវិធីដូចជាពិធីសម្ពោធដោយប្រើប្រាស់វិមានកីឡាឋាននៃពហុកីឡាឋានជាតិមរតកដីជោនិងសន្និបាតគណៈកម្មាធិការកណ្ដាលរបស់គណៈបកប្រជាជនកម្ពុជាដែលមានមនុស្សរាប់ពាន់នាក់ចូលរួមលោកយល់ថាការមិនធ្វើពិធីជួបជុំទ្រង់ទ្រាយធំអាចមានហេតុផលផ្សេងឬជាការបង្ហាញថាគណៈបកប្រជាជនកម្ពុជាកំពុងងាកចេញពីវៀតណាមដែលប្រទេសជិតខាងមួយនេះបានជួយគណៈបកប្រជាជនកម្ពុជារហូតបង្កើតបានថ្ងៃ7មករាឆ្នាំ1979យើងឃើញថាហេតុផលដែលគណៈបច្ចុប្បន្នលើកឡើងហ្នឹងគឺមិនសមហេតុផលទេក៏ប៉ុន្តែយើងមិនដឹងថាមូលហេតុអីពិតប្រាកដទេក៏ប៉ុន្តែខ្ញុំមានសមត្ថកម្មមួយថាប្រហែលជា7មករាឬក៏សារអស់គុណទិវា7មករាឬក៏ជាកំណត់ទី2ហ្នឹងវាហាក់ដូចជាលែងមានប្រសិទ្ធភាពនៅក្នុងបរិបទសង្គមខ្មែរជាពិសេសនៅក្នុងបច្ចុប្បន្នដែលសម្បូរទៅដោយយុវជនណាហើយយើងឃើញថាតាំងពីភាសិតអស់គុណសន្តិភាពចេញមកហ្នឹងគឺថ្ងៃ7មករាហាក់ដូចជារៀងសាបគណៈបកប្រជាជនកម្ពុជាបានចាត់ទុកថ្ងៃ7មករាជាថ្ងៃសំខាន់របស់ខ្លួននិងបានហៅថ្ងៃនេះថាជាថ្ងៃកំណើតទី2ដែលប្រទេសកម្ពុជាត្រូវបានសង្គ្រោះនិងរំដោះចេញផុតពីរបបកម្ពុជាប្រជាធិបតេយ្យដែលដឹកនាំដោយប៉ុលពតគណៈបកនេះតែងតែរៀបចំប្រារព្ធពិធីមិទិញអបអររំលឹកខួបថ្ងៃ7មករាជាទ្រង់ទ្រាយធំដោយមានអ្នកចូលរួមរាប់ម៉ឺននាក់នៅទីស្នាក់ការកណ្ដាលរបស់ខ្លួនឬហៅថាមន្ទីរក85ប៉ុន្តែ2ឆ្នាំចុងក្រោយនេះគណៈបកនេះបានប្រារព្ធពិធីអបអរតូចៗនៅតាមមូលដ្ឋានដោយបញ្ហាជំងឺ COVID-19 ទោះយ៉ាងណាថ្ងៃ7មករាឆ្នាំ2022នេះរដ្ឋាភិបាលប្រកាសថាបើកប្រទេសឡើងវិញហើយស្ថានភាពជំងឺ COVID-19 បានធូរស្រាលនិងបានបិទបញ្ចប់ព្រឹត្តិការណ៍ឆ្លងជំងឺ COVID-19 ជាលក្ខណៈទ្រង់ទ្រាយធំហើយក្តីប៉ុន្តែគណៈបកប្រជាជនកម្ពុជាបែរជាមិនបានរៀបចំពិធីជួបជុំអបអរថ្ងៃ7មករាទៅវិញចានិងខ្ញុំខែសុណងវត្តឈូអេស៊ីសេរីរាយការណ៍ពីរដ្ឋធានី Washington បាទលោកអ្នកនាងកំពុងតាមដានស្ដាប់ការផ្សាយរបស់វត្តឈូអេស៊ីសេរីពីរដ្ឋធានី Washington សហរដ្ឋអាមេរិកក្រុមអ្នកតាមដានស្ថានភាពនយោបាយលើកឡើងថាលោកហ៊ុនសែនទៅធ្វើទស្សនកិច្ចនៅប្រទេសមីយ៉ាន់ម៉ានៅចំថ្ងៃ7មករាគឺមិនមែនជារឿងចៃដន្យនោះទេពួកគេចាត់ទុកថាដំណើរនេះជាការគ្រោងទុកពីព្រោះថាលោកហ៊ុនសែនហាក់ចង់គេចវេះពីការរៀបចំខួបរំលឹកគុណវៀតណាមលើកទី43រីឯអ្នកនាំពាក្យគណៈបកកណ្ដាលអំណាចហាងថាថ្ងៃ7មករានៅតែមានសារៈសំខាន់ដែលជាថ្ងៃផ្ដល់កំណើតទី2ដល់ប្រជាពលរដ្ឋកម្ពុជាបាទពីរដ្ឋធានីវ៉ាស៊ីនតោនលោកទីនសាការីយ៉ារាយការណ៍ជុំវិញព័ត៌មាននេះក្រុមអ្នកវិភាគនិងមន្ត្រីគណៈបកប្រឆាំងអះអាងថាលោកនាយករដ្ឋមន្ត្រីហ៊ុនសែនចង់ដកខ្លួនចេញពីវៀតណាមបន្តិចម្ដងដើម្បីបញ្ឈប់ការរិះគន់ថារដ្ឋាភិបាលរបស់លោកជាអាយ៉ងរបស់វៀតណាមតទៅទៀតអ្នកខ្លោមើលផ្នែកអភិវឌ្ឍសង្គមបដិទ្ធសេនស៊ូរីថ្លែងនៅក្នុងនីតិវេទិកាអ្នកស្ដាប់អាស៊ីសេរីកាលពីយប់ថ្ងៃទី7មករាថាលោកហ៊ុនសែនចេញទៅប្រទេសមីយ៉ាន់ម៉ាចំថ្ងៃទី7មករាដែលជាខួបលើកទី43នៃការរំលឹកគុណវៀតណាមនេះហាក់ដូចជាលោកចង់ដើរចេញពីវៀតណាមបន្តិចម្ដងហើយងាកទៅរកកុម្មុយនីសចិនតែមួយវិញនៅតែឆ្នល់ថាហេតុអីបានជាលោកនាយករដ្ឋមន្ត្រីហ៊ុនសែនគាត់ជ្រើសរើសថ្ងៃ7មករាជាថ្ងៃធ្វើដំណើរទស្សនកិច្ចទៅភូមាតែហេតុអីបានជាយកថ្ងៃសំខាន់ដែលជាថ្ងៃរបស់គណៈបព្វជិជនយកថ្ងៃនេះមកធ្វើជាថ្ងៃទស្សនកិច្ចទៅប្រទេសភូមាហ្នឹងក៏ជាសញ្ញាណមួយដែរជាទិលហីកមួយដែរដែលបង្ហាញថាសំខាន់នៃទិវា7មករានេះគឺមិនមានទម្ងន់ផ្នែកខាងនយោបាយទៀតទិលហីកទី3ខ្ញុំមើលឃើញថាទំនាក់ទំនងចិនកម្ពុជាមកដល់ពេលនេះគឺមានកម្រិតកំពូលមានន័យថាកម្ពុជាបើយើងនិយាយឲ្យងាយទៅថាកម្ពុជាមានខ្នងបង្អែកថ្មីហើយកម្ពុជាមិនស្ថិតនៅក្រោមឥទ្ធិពលរបស់មិនអាចឬក៏មិនចង់ស្ថិតនៅក្រោមឥទ្ធិពលរបស់វៀតណាមទៀតទេតែហើយក៏មួយទៀតដែលគួរឲ្យចាប់អារម្មណ៍គឺមុនឆ្នាំ2018យើងឃើញថារដ្ឋាភិបាលហាក់ដូចជាផ្ដោតសំខាន់ទៅលើថ្ងៃ7មករាឲ្យពលរដ្ឋដើរក្រសួងស្ថាប័នផ្សេងៗហ្នឹងអស់គុណថ្ងៃ7មករា7មករាគឺថ្ងៃកំណើតទី2អីចឹងប៉ុន្តែនៅក្នុងឆ្នាំ2018ស្រាប់តែមានពាក្យស្លោកថ្មីមួយគឺអស់គុណសន្តិភាពអានេះក៏ជាចំណុចមួយដែលគួរឲ្យចាប់អារម្មណ៍ដែរហើយបើយើងសិក្សាអំពីប្រវត្តិនៃពាក្យ2នេះខ្ញុំគិតថា7មករាគឺជាសម្បត្តិសមូហភាពមានន័យថាមិនមែនជាស្នាដៃទាំងស្រុងរបស់សម្តេចហ៊ុនសែនទេនៅមុនពេលលោកហ៊ុនសែនចាកចេញពីកម្ពុជាទៅជួបមេដឹកនាំយោធាភូមាកាលពីព្រឹកថ្ងៃទី7មករានោះលោកហ៊ុនសែនបានចេញសារលិខិតអបអរសាទររំលឹកខួបលើកទី43នៃថ្ងៃជំនះ7មករាឆ្នាំ1979សារលិខិតរបស់លោកហ៊ុនសែននោះអះអាងថាថ្ងៃទី7មករាគឺជាកំណត់ទី2របស់ប្រដ្ឋខ្មែរលោកអះអាងទៀតថាថ្ងៃនេះក៏ជាថ្ងៃដែលធ្វើឲ្យកម្ពុជាមានសន្តិភាពការបង្រួបបង្រួមជាតិដែលនេះជាសច្ចធម៌ប្រវត្តិសាស្ត្រ
ទោះជាលោកហ៊ុនសែនចាត់ទុកថ្ងៃ7មករាជាថ្ងៃកំណត់ទី2ក្តីក៏ប៉ុន្តែគណៈបកប្រជាជនកម្ពុជារបស់លោកមិនបានប្រារព្ធពិធីដឹងគុណវៀតណាមអធិកអធមដោយលើកមុនមុននោះដែរលើសពីនេះទៀតលោកហ៊ុនសែនក៏បានចែកចេញពីកម្ពុជាទៅជួបមេដឹកនាំយោធាមីយ៉ាន់ម៉ាតាមការក្រុងតុកទៅវិញអ្នកនាំពាក្យគណៈបកប្រជាជនកម្ពុជាលោកសុកអេសានលើកឡើងថាការចែកចេញរបស់លោកហ៊ុនសែនទៅប្រទេសមីយ៉ាន់ម៉ានេះមិនមែនជាការគេចវេះអ្វីនោះទេលោកបញ្ជាក់ថាមូលហេតុចម្បងដែលធ្វើឲ្យគណៈបកប្រជាជនកម្ពុជាមិនរៀបចំថ្ងៃ7មករាខួបលើកទី43នេះគឺដោយសារតែគោរពតាមវិធានការរបស់ក្រសួងសុខាភិបាលដើម្បីការពារកុំឲ្យឆ្លងជំងឺ COVID-19 តែប៉ុណ្ណោះលោកបន្ថែមថាគណៈបកប្រជាជនកម្ពុជាបានរៀបចំទិវារំលឹកខួបថ្ងៃទី7មករាលើកទី43ដូចឆ្នាំ2021ដែរគឺរៀបចំជាទ្រង់ទ្រាយតូចនៅតាមស្នាក់ការគណៈបកនីមួយៗយើងបានចេញសារអបអរសាទររំលឹកខួបអនុស្សាវរីយ៍43ឆ្នាំនៃថ្ងៃជ័យជំនះលើរបបប្រល័យពូជសាសន៍ហើយតាមស្ថានភាពរបស់គណៈបកទូទាំងប្រទេសនោះសុទ្ធតែមានការលើកបដាលើកពាក្យស្លោកហើយមានការជួបជុំគ្នាដែរមិនមែនអត់ជួបជុំទេក៏ប៉ុន្តែត្រង់គេតូចហើយដោយសារត្រង់គេតូចយើងធ្វើមីតិងផងក៏ប៉ុន្តែយើងរក្សាគម្លាតសុវត្ថិភាពរបស់យើងស្របទៅតាមវិធានសុខាភិបាលទោះជាយ៉ាងនេះក្តីបរិបទសេនស៊ូរីមានប្រសាសន៍ថាគណៈបកប្រជាជនកម្ពុជាយកហេតុផលរឿងខ្លាចឆ្លងជំងឺ COVID-19 មិនមែនជារឿងសមរម្យឡើយលោកបន្តថែមថារដ្ឋាភិបាលសប្តាហ៍ថ្ងៃនេះមិនបានបិទប្រទេសណឡើយទេហើយម្យ៉ាងទៀតថ្មីៗនេះរដ្ឋាភិបាលបានរៀបចំសម្ពោធពហុកីឡាដ្ឋានមរតកដីជោកាលពីចុងឆ្នាំ2021មានមនុស្សចូលរួមរាប់ពាន់នាក់ដែលមានលោកហ៊ុនសែនជាអធិបតីក្នុងពិធីនោះផងខ្ញុំគិតថាហេតុផលដែលយកកូវីដមកជាហេតុផលដើម្បីបិទបាំងទៅលើហេតុផលសំខាន់ផ្សេងទៀតមិនប្រົບទី7មករានឹងគឺវាជារឿងមួយដែលចម្លែកសម្រាប់ខ្ញុំមើលឃើញថាបើសិនជាក្នុងករណីថ្ងៃ7មករាមិនត្រូវបានប្រົບវាគួរតែមិនគួររៀបចំការសម្ពោធពហុកីឡាដ្ឋានមរតកដីជោទេព្រោះពេលនោះក៏មានមនុស្សមិនតិចមើលអ្នកដែលចូលរួមហ្នឹងថាហេតុអីបានជាយើងមិនអះអាងពីរឿងការរីករាលដាលនៃជំងឺ COVID ផងតែលេខកមួយនេះក៏បង្ហាញថាហេតុផលរបស់រដ្ឋាភិបាលដែលសំអាងថាដោយសារ COVID ហ្នឹងមិនសូវជាសមហេតុផលទី2គឺយើងឃើញថាកម្ពុជាចាប់ផ្ដើមបើកប្រទេសហើយអត្រានៃការឆ្លង COVID-19 ហ្នឹងក៏មានភាពធ្លាក់ចុះដែរទី3យើងឃើញថាសមាជិកគណៈកម្មការកណ្ដាលគណៈបព្វជិជនធ្វើឡើងថ្មីចុងឆ្នាំនេះគឺមានមនុស្សមិនតិចពាន់ទេដែលចូលរួមជាព្រឹត្តិការណ៍សំខាន់មួយដែរដូច្នេះខ្ញុំឃើញថាហេតុផលដែលលើកឡើងថាមិនប្រົບទី7មករានេះគឺជាហេតុផល COVID ហ្នឹងមិនសូវសមរម្យទេជាសមត្ថកម្មរបស់ខ្ញុំគិតថាការមិនប្រົບពិធី7មករាជាប់គ្នា2ឆ្នាំនេះហើយដោយលើកហេតុផលមិនសូវជាមានទម្ងន់បែបនេះខ្ញុំគិតថាវាជាសញ្ញាណមួយនៃការព្យាយាមដើរចេញដោយស្ងាត់ស្ងាត់ពីឥទ្ធិពលរបស់វៀតណាមមន្ត្រីជាន់ខ្ពស់គណៈបកប្រឆាំងលោកអ៊ុំសំអានលើកឡើងថាកន្លងមកលោកហ៊ុនសែនបានចាប់យកវៀតណាមជាខ្នងការពារអំណាចរបស់លោកលោកបញ្ជាក់ថាវៀតណាមបានលូកលាន់ជ្រៅទៅដល់ផ្ទៃក្នុងគណៈបកប្រជាជនកម្ពុជាថែមទៀតផងលោកបន្តថែមថាឥឡូវនេះទំនងជាវៀតណាមលែងគ្រប់គ្រងលោកហ៊ុនសែនទើបលោកមានយុទ្ធសាស្ត្រចង់ដើរចេញពីវៀតណាមបន្តិចម្ដងនៅពេលខ្ញុំជាតំណាងរាស្ត្រហ្នឹងគឺមន្ត្រីគណៈបព្វជិជនម្នាក់បានប្រាប់ថាកុំបីខ្លាំងពេកព្រោះសម្ដេចហ៊ុនសែនក៏ប្រាប់ចង់ងាកចេញពីវៀតណាមដែរដោយសារវៀតណាមចង់ដូរលោកហ៊ុនសែនចេញដាក់អ្នកដែលស្និទ្ធជាមួយនឹងវៀតណាមប៉ុន្តែពេលហ្នឹងលោកហ៊ុនសែនដឹងមុនក៏កំតិចរចនាសម្ព័ន្ធឬក៏អធិពលរបស់អ្នកហ្នឹងទៅដល់យួនក៏មិនអាចការផ្លាស់ប្ដូរបានណាបន្តថ្មីៗនេះទៀតគឺតាមព័ត៌មានដែលយើងទទួលបានគឺវៀតណាមគេអន់ចិត្តថាដែលលោកហ៊ុនសែនងាកទៅចិនខ្លាំងពេកចឹងគេចង់ដកលោកហ៊ុនសែនចេញដែរបើមិនជាអាចធ្វើទៅបានដូច្នេះបានជាលោកហ៊ុនសែនក៏ចង់ដកខ្លួនម្ដងពីវៀតណាមទោះបីជាបែបនេះក្តីនិវិភាកខ្លះលើកឡើងថាលោកហ៊ុនសែនពិបាកនឹងដកខ្លួនចេញពីវៀតណាមណាស់ពីព្រោះថាវៀតណាមបានចាក់ឫសយ៉ាងជ្រៅទៅក្នុងជួររដ្ឋាភិបាលរបស់លោកហ៊ុនសែនផងនិងគណៈបកប្រជាជនកម្ពុជាផងម្យ៉ាងវិញទៀតគណៈបកប្រជាជនកម្ពុជាត្រូវបានបង្កើតឡើងដោយអតីតមេដឹកនាំវៀតណាមដែលមានឈ្មោះដើមជាគណៈបកបដិវត្តខ្មែរបង្កើតឡើងនៅក្នុងឆ្នាំ1951ក្រោយមកគណៈបកនេះបានប្តូរឈ្មោះមកជាគណៈបកប្រជាជនកម្ពុជាវិញហើយលើកបន្ទាប់លោកហ៊ុនសែនជានាយករដ្ឋមន្ត្រីក្រោយពីថ្ងៃ7មករាឆ្នាំ1979មកដល់បច្ចុប្បន្នថ្មីនេះទៀតនៅស្របពេលលោកហ៊ុនសែនចង់ដាក់លោកហ៊ុនម៉ាណែតជាបេក្ខភាពនាយករដ្ឋមន្ត្រីនោះមេដឹកនាំវៀតណាមបានទៅទទួលទានអាហារដល់ផ្ទះលោកហ៊ុនសែននៅមុនពេលគណៈបកកាន់អំណាចជ្រើសរើសលោកហ៊ុនម៉ាណែតជាបេក្ខភាពនាយករដ្ឋមន្ត្រីបន្តពីលោកហ៊ុនសែនតែ2ថ្ងៃប៉ុណ្ណោះនិវិភាគមើលឃើញថាមេដឹកនាំវៀតណាមទៅដល់ផ្ទះលោកហ៊ុនសែននេះជាការជួយសម្រាប់សម្រួលផ្ទៃក្នុងគណៈបកកាន់អំណាចដើម្បីកុំឲ្យជំទាស់ផែនការរបស់លោកហ៊ុនសែនក្នុងការជ្រើសរើសកូនរបស់លោកឲ្យក្លាយជាបេក្ខភាពនាយករដ្ឋមន្ត្រីនៅពេលខាងមុខ
ក្រៅពីនេះទៀតលោកហ៊ុនសែនពិបាកនឹងរើខ្លួនចេញពីវៀតណាមដោយសារតែវៀតណាមធ្លាប់មានគុណមកលើក្រុមប្រឹក្សាលោកផងនិងមានគុណលើគណៈបកប្រជាជនកម្ពុជាផងហើយលោកហ៊ុនសែននៅតែត្រូវការវៀតណាមជាខ្នងបង្អែកដើម្បីការពារអំណាចតពុយពងវងត្រកូលម្យ៉ាងទៀតបើសិនជាលោកហ៊ុនសែនងាកចេញពីវៀតណាមនោះសន្តិសុខនៅតាមព្រំដែនកម្ពុជាវៀតណាមនឹងរង្គោះរង្គើនៅស្របពេលវៀតណាមបានចូលមកបោះតង់ឬសង់រោងនៅតាមបណ្ដោយព្រំដែនកម្ពុជាវៀតណាមនៅតំបន់មួយចំនួនរួចច្រាប់ទៅហើយនោះការដែលលោកហ៊ុនសែនមិននៅរៀបចំរំលឹកខួបថ្ងៃ7មករាឆ្នាំ2022នេះទំនងជាមិនមែនជាការដកខ្លួនចេញពីវៀតណាមនោះទេតែជាឆាកល្ខោនបង្វែរការចាប់អារម្មណ៍ឲ្យបរិបទមើលឃើញថាលោកលែងរណបវៀតណាមដើម្បីទាញយកប្រជាប្រិយភាពឲ្យកូនប្រុសរបស់លោកនៅពេលខាងមុខកថាបានខ្ញុំទីនសាការីយ៉ាអសិលសេរីប្រធានីវ៉ាស៊ីនតោនបាទលោកអ្នកនាងកញ្ញាជាទីមេត្រីងាកមកពិបត្តិនៅក្នុងក្រុមហ៊ុនបនលបែងកាស៊ីណូ Naga World វិញម្ដងក្រសួងកាងារអំពាវនាវឲ្យបុគ្គលិក Naga World ទៅចូលរួមផ្ទៀងផ្ទាត់ប្រាក់សំណងបញ្ចប់កិច្ចសន្យាកាងារឡើងវិញនៅអគ្គលេខាធិការដ្ឋាននៃគណៈកម្មការសម្រាប់ដោះស្រាយបញ្ហាកោតកម្មគ្រប់មុខសញ្ញាក៏ប៉ុន្តែក្រុមកោតក្រប្រមាណ300នាក់បន្តបដិសេធមិនទទួលយកដំណោះស្រាយនោះទេពួកគេទាមទារឲ្យក្រសួងកាងារនិងក្រុមហ៊ុន Naga World ដោះលែងតំណាងពួកគេ8នាក់មកវិញដើម្បីបន្តការចរចារកដំណោះស្រាយសារជាថ្មីបាទពីរដ្ឋធានី Washington អ្នកស្រីម៉ៅសុធានីរាយការណ៍ជួញព័ត៌មាននេះមន្ត្រីក្រសួងកាងារជាច្រើនអ្នកបានធ្វើដំណើរទៅដល់ទីតាំងធ្វើកោតកម្មរបស់ក្រុមកម្មករ Naga World នៅផ្លូវកែងស្ថានទូតអូស្ត្រាលីដើម្បីប្រកាសសេចក្តីជូនដំណឹងដល់អតីតបុគ្គលិក Naga World ឲ្យទៅទទួលយកសំណងត្រឹមត្រូវតាមច្បាប់ស្ដីពីការងារឡើងវិញក្រោយពីក្រុមហ៊ុនបានទូទាត់ប្រាក់សំណងឲ្យពួកគាត់មិនបានត្រឹមត្រូវកន្លងមកគណៈមន្ត្រីក្រសួងកាងារប្រកាសដំណឹងនេះ3ដងក្រុមកុតកោ Naga World ដែលភាគច្រើនជាស្ត្រីបានបង្ហាញកាយវិការមិនពេញចិត្តនឹងដំណោះស្រាយនេះទេពួកគាត់នាំគ្នាឈរបែរខ្នងដាក់មន្ត្រីក្រសួងកាងារហើយស្រែកទាមទារឲ្យអាជ្ញាធរក្រសួងកាងារនិងក្រុមហ៊ុន Naga World ដោះលែងតំណែងពួកគេ8នាក់ឲ្យមានត្រីភាពឡើងវិញដើម្បីចូលតុចរចាដោះស្រាយបញ្ចប់វិវាទកាងារនេះជំនួសពួកគាត់ពីថ្ងៃ7មករាឆ្នាំ2022ចុះមកប្រកាសប្រកបតើចុះទៅចោះចាតើសួរថាដំណាងខ្ញុំនៅឯណាខាងនៅទីណាក្រុមហ៊ុនណាក៏បើចិត្តពួកគាត់ទៅនេះស្រាយបញ្ហាកោតកម្មសុខភាពតាមគ្រប់មុខសញ្ញាបុគ្គលិកម្នាក់ក្នុងចំណោមបុគ្គលិកជាង300នាក់ដែលត្រូវបានក្រុមហ៊ុន Naga World បញ្ឈប់ពីការងារគឺកញ្ញានុបតិតបូរាវីថ្លែងថាពួកគាត់មិនអាចទទួលការដោះស្រាយបានទេខណៈតំណាងសហជីព8នាក់កំពុងជាប់ឃុំក្នុងពន្ធនាគារយ៉ាងអយុត្តិធម៌កញ្ញាទាមទារឲ្យអាជ្ញាធរដោះលែងតំណាងកម្មករ8នាក់មកវិញពីព្រោះកម្មករទាំងអស់បានផ្ដល់សិទ្ធិឲ្យពួកគាត់ចេញមុខចរចាដើម្បីរកដំណោះស្រាយការងារជូនពួកគាត់ខ្ញុំយល់ថារឿងហ្នឹងមានតែក្រសួងជាអ្នកបកស្រាយខ្លួនឯងផ្ទាល់ពីព្រោះដោយសារពីមុនមានតំណាងពួកខ្ញុំមានពួកខ្ញុំឲ្យមានតំណាងទៅចរចាហេតុអីបានជាក្រសួងមិនព្រមទូទាត់សំណងនិងរៀបចំតាមផ្លូវច្បាប់ហ្នឹងទៅហើយដល់ដំណាក់កាលដែលពេលចាប់ខាងតំណាងរបស់ពួកខ្ញុំហើយស្រាប់តែបានមករៀបចំទូទាត់លុយសំណងអញ្ចឹងមានអារម្មណ៍ថាវាប្រៀបដូចជាឆាកល្ខោនដែលកំពុងលេងដែរហ្នឹងហើយពួកខ្ញុំមិនអាចទទួលយកបានទេពីព្រោះពួកខ្ញុំក៏ត្រូវការមានតំណាងខ្ញុំទៅចរចានេះចេតនានេះមានន័យថាចង់រំលាយសហជីពចេញក្រុមហ៊ុន Naga World ហ្មងវត្ថុអសីស្រីមិនអាចសុំការឆ្លើយតបរឿងនេះពីអគ្គលេខាធិការរងនៃអគ្គលេខាធិការដ្ឋាននៃគណៈកម្មការសម្រាប់ដោះស្រាយបញ្ហាកោតកម្មគ្រប់មុខសញ្ញាហើយជាអ្នកនាំពាក្យរបស់ក្រសួងកាងារគឺលោកទេសរុក្ខផលបានទេនៅថ្ងៃទី7ខែមករានេះដោយសារតែហៅទូរស័ព្ទចូលជាច្រើនដងតែពុំមានអ្នកទទួលតាក់ទងរឿងនេះក្រុមសហជីពនិងសមាគមឯករាជ្យដែលធ្វើការក្នុងវិស័យការងារនៅកម្ពុជារួមគ្នាធ្វើសន្និសីទកាសែតនៅកន្លែងធ្វើកោតកម្មនេះដើម្បីបង្ហាញចំហសាមគ្គីភាពចូលរួមគាំទ្រនិងធ្វើយុទ្ធនាការទាមទារឲ្យមានការដោះលែងថ្នាក់ដឹកនាំនិងសកម្មជនសហជីព8នាក់ឲ្យមានត្រីភាពឡើងវិញប្រធានសហព័ន្ធសហជីពកម្ពុជាអ្នកស្រីយ៉ាងសុភ័ណ្ឌប្រាប់វិទ្យុស៊ីសេរីនៅថ្ងៃទី7ខែមករាថាអ្នកស្រីនឹងថ្នាក់ដឹកនាំសហជីពមួយចំនួនទៀតមិនអាចអបដៃឈរមើលរឿងអយុត្តិធម៌កើតឡើងចំពោះតំណាងសហជីពកម្មករ Naga World ដែលគ្រាន់តែប្រើសិទ្ធិទាមទារដំណោះស្រាយការងារដោយសន្តិវិធីនោះឡើយអ្នកស្រីថាតំណាងសហជីព Naga World រងការលាបពណ៌ការចោទប្រកាន់និងការចាប់ដាក់ឃុំដោយមិនត្រឹមត្រូវ
អ្នកត្រីបន្តទៀតថាវិវាទការងារនៅក្រុមហ៊ុន Nagavel នេះអាចជាគំរូអាក្រក់ដល់នយោជកបរទេសផ្សេងទៀតយកគំរូតាមហើយធ្វើឲ្យប៉ះពាល់ដល់សិទ្ធិជាមូលដ្ឋានរបស់កម្មករនយោជិតដែលត្រូវបានការពារដោយច្បាប់ស្ដីពីការងារនៅកម្ពុជាចានអ្នកត្រីយ៉ាងសុភ័ណ្ឌក៏បានស្នើឲ្យមានការដោះលែងប្រធានសហជីពត្រួតត្រងសិទ្ធិការងារបុគ្គលិកកម្មករខ្មែរនៃក្រុមហ៊ុន Nagavel គឺកញ្ញាឈឹមស៊ីធននិងសមាជិកសហជីព7នាក់ទៀតដើម្បីឲ្យពួកគេវិលចូលតុចរចាដោះស្រាយបញ្ចប់វិវាទការងារនេះដែលបានអូសបន្លាយជាង9ខែមកហើយជាការពិតណាស់បើសម្រាប់សំណុំពររបស់ពួកយើងទី1តើតែមានការដោះលែងក្រុមតំណាងពួកគាត់សិនអញ្ចឹងណាទើបយើងឲ្យមានការចរចាបន្តពីនឹងបានអញ្ចឹងណាហើយបើសិនណាគ្មានការដោះលែងទេហើយបន្តមកយើងទៅចរចាយើងសួរថាចរចាអីបើតំណាងរបស់ពួកគេត្រូវបានគេចាប់បាត់ហើយណាហើយទៅចរចាអីអញ្ចឹងណាគិតមកដល់ពេលនេះអស់រយៈពេល21ថ្ងៃហើយដែលក្រុមហ៊ុនកម្មករកាស៊ីណូ Nagavel នៅបន្តធ្វើកោតកម្មដោយសន្តិវិធីពួកគាត់អះអាងថានឹងបន្តការតវ៉ានេះរហូតដល់មានការដោះលែងតំណាងពួកគាត់ត្រឡប់មកវិញហើយក្រុមហ៊ុនត្រូវទទួលយកកម្មករជាង300នាក់ឲ្យចូលធ្វើការវិញការតាក់ទងនឹងវិវាទការងារមួយនេះអង្គការផ្នែកសិទ្ធិមនុស្សជាតិនិងអន្តរជាតិចេញសេចក្តីថ្លែងការណ៍ជាបន្តបន្ទាប់ថ្កោលទោសអាជ្ញាធរកម្ពុជានិងទាមទារឲ្យដោះលែងតំណាងសហជីព8នាក់ជាបន្ទាន់និងដោយគ្មានលក្ខខណ្ឌហើយទម្លាក់ចោលការចាប់ប្រកាន់មកលើពួកគាត់អង្គការទាំងនេះយល់ថាអាជ្ញាធរគួរតែគ្រប់គ្រងសិទ្ធិកម្មករក្នុងការចរចាជាមួយក្រុមហ៊ុនកាស៊ីណូ Nagavel ដោយភាពស្មោះត្រង់ដើម្បីឈានទៅដល់ការបញ្ចប់វិវាទការងារនេះប្រសើរជាងការប្រើល្បិចសម្លុតបំបាត់មាត់សមាជិកសហជីពនិងសកម្មជនសិទ្ធិការងារទន្ទឹមគ្នានេះសហភាពអឺរ៉ុបប្រចាំកម្ពុជាឲ្យដឹងតាមទំព័រ Facebook ថាខ្លួនបានតាមដានការចាប់ខ្លួនកម្មករហើយនឹងថ្នាក់ដឹកនាំសហជីព Nagavel សហភាពអឺរ៉ុបបង្ហាញពីការបដិញ្ញាចិត្តរបស់ខ្លួនចំពោះសេរីភាពនៃការជួបប្រជុំដោយសន្តិវិធីនិងសេរីភាពនៃការបញ្ចេញមតិគឺមិនគួរត្រូវបានដាក់ឲ្យស្ថិតនៅក្រោមការគំរាមកំហែងនៃទណ្ឌកម្មក្រមព្រហ្មទណ្ឌនោះទេស្ថានទូតមួយនេះអំពាវនាវឲ្យភាគីទាំងអស់បន្តការចរចាឡើងវិញហើយស្វែងរកដំណោះស្រាយដោយសន្តិវិធីចា៎នាងខ្ញុំមកសុធានីវិទ្យុអាស៊ីស្រីប្រធាននី Washingtonបាទលោកអ្នកនាងកញ្ញាជាទីមេត្រីប្រធានសហជីពក្រុមហ៊ុន Nagavel ជាស្ត្រីវ័យក្មេងគឺកញ្ញាឈឹមស៊ីធហ៊ានលះបង់សេរីភាពរបស់ខ្លួនជាប់ពន្ធនាគារទាមទារឲ្យមានការដោះស្រាយវិវាទការងារគោរពសិទ្ធិសហជីពនិងមានយុត្តិធម៌នៅកន្លែងធ្វើការកញ្ញាឈឹមស៊ីធមានទឹកចិត្តមោះមុតហ៊ានដើរចូលវងកោតក្រខណៈអាជ្ញាធរប្រកាសរោគមុខនិងចោទថាមេខ្លោងញុះញង់នាំឲ្យមានការតវ៉ាបង្កភាពវឹកវរដល់សន្តិសុខសង្គមនឹងជាក្រុមមនុស្សបរិវត្តពណ៌ប្រឆាំងនឹងរដ្ឋាភិបាលតើកញ្ញាឈឹមស៊ីធជានរណាហើយនាងបានធ្វើអ្វីខ្លះបាទលោកនាងនៅបានស្ដាប់សេចក្តីរាយការណ៍ពិស្ដារអំពីរឿងនេះនាពេលបន្តិចទៀតបាទលោកនាងកញ្ញាជាទីមេត្រីកម្មវិធីផ្សាយរបស់វិទ្យុអាស៊ីសេរីក្រៅពីផ្សាយតាមបណ្ដាញសង្គម Facebook និង YouTube នោះលោកនាងក៏អាចស្ដាប់កម្មវិធីផ្សាយរបស់យើងដំណើរគ្នាតាមរយៈរលកធាតុអាកាសខ្លីឬ Shortwave ពេលព្រឹកចាប់ពីម៉ោង5កន្លះដល់ម៉ោង6កន្លះតាមរយៈរលកធាតុអាកាសខ្លី9390 kHz ស្មើនឹងកម្ពស់32ម៉ែត្រនិង11850 kHz ស្មើនឹងកម្ពស់25ម៉ែត្រចំណែកនៅពេលយប់ចាប់ពីម៉ោង7កន្លះដល់ម៉ោង8កន្លះតាមរយៈរលកធាតុអាកាសខ្លី9390 kHz ស្មើនឹងកម្ពស់32ម៉ែត្រនិង15155 kHz ស្មើនឹងកម្ពស់20ម៉ែត្របាទសូមអរគុណបាទលោកអ្នកនាងកញ្ញាជាទីមេត្រីពាក់ព័ន្ធនឹងបញ្ហាបរិស្ថានវិញម្ដងប្រធានដែនជំរកសត្វព្រៃឡង់នៅខេត្តស្ទឹងត្រែងលោកទូចវិចិត្ររងការចោទប្រកាន់ថាបានប្រើអំពើហិង្សាលើពលរដ្ឋម្នាក់បណ្ដាលឲ្យរងរបួសបញ្ជូនទៅសង្គ្រោះបន្ទាន់នៅមន្ទីរពេទ្យកាលពីថ្ងៃទី30ខែធ្នូកន្លងទៅមន្ត្រីសម្របសម្រួលសមាគមអាត6ខេត្តស្ទឹងត្រែងលោកប៊ីវ៉ានីប្រាប់បទសុអាស៊ីសេរីនៅថ្ងៃទី7មករាថាសមាគមអាត6បានទទួលពាក្យបណ្ដឹងពីប្រជាពលរដ្ឋរួចហើយគណៈដែលជន់រងគ្រោះ
មិនហ៊ានប្តឹងមន្ត្រីបរដ្ឋានរូបនេះទៅសមត្ថកិច្ចនិងស្ថាប័នអัยការដើម្បីរកយុត្តិធម៌នោះទេព្រោះបារម្ភពីសុវត្ថិភាពផ្ទាល់ខ្លួនលោកបន្ថែមថាច្បាប់អភិរក្សរបស់ក្រសួងបរិស្ថានជាមន្ត្រីនគរបាលយុត្តិធម៌ដូច្នេះប្រសិនបើប្រជាពលរដ្ឋប្រព្រឹត្តខុសច្បាប់គួរតែអនុវត្តតាមច្បាប់និងអប់រំណែនាំមិនគួរប្រើហិង្សាដើម្បីដោះស្រាយបញ្ហានោះទេលោកចាត់ទុកទង្វើនេះផ្ទុយពីច្បាប់និងបំពានក្រមសីលធម៌របស់មន្ត្រីនគរបាលយុត្តិធម៌ដែលប៉ះពាល់ដល់មុខមាត់ក្រសួងបរិស្ថានហើយយើងចង់ឲ្យខាងធ្វើការការអនុវត្តច្បាប់ហើយការពារនៅក្នុងគុណតម្លៃមួយដែលមន្ត្រីនគរបាលធរទាំងអស់គួរតែមានក្រមសីលធម៌ហើយចំពោះប្រសិនបើប្រជារដ្ឋមានការខុសច្បាប់ដែលវាមិនមានការធ្ងន់ធ្ងរទេយើងគួរតែធ្វើការណែនាំធ្វើកិច្ចសន្យាជាដើមទៅកុំឲ្យពួកកណៈខ្លះឃើញថាមន្ត្រីបរដ្ឋឋានបានធ្វើឲ្យប៉ះពាល់ដល់សេចក្តីថ្លៃថ្នូររបស់ក្នុងនាមជាមន្ត្រីដែរកាលណាយើងធ្វើសកម្មភាពណាមួយដែលវាផ្ទុយទៅនឹងក្រមសីលធម៌នឹងវិជ្ជាជីវៈរបស់ខ្លួនឯងនោះវិទ្យុអាស៊ីសេរីនៅពុំទាន់អាចសុំការបំភ្លឺរឿងនេះពីប្រធានដែនជំរកសត្វព្រៃឡង់ខេត្តស្ទឹងត្រែងលោកទូចវិចិត្របានឡើយទេកាលពីខែសុក្រទី7ខែមករាពលរដ្ឋដែលរងអំពើហិង្សានោះមានឈ្មោះសុកធឿនជនរងគ្រោះបានរៀបរាប់នៅក្នុងពាក្យបណ្ដឹងដាក់ជូនសមាគមអាត់ហុកថាកាលពីចុងខែធ្នូកន្លងទៅមន្ត្រីបរិស្ថានមានគ្នា6នាក់ដឹកនាំដោយលោកទូចវិចិត្របានវាយទាត់ធាក់រូបលោកបណ្ដាលឲ្យរបួសជើងនៅពេលដែលលោកកំពុងកាន់ស្នាដើម្បីបាញ់ជ្រូកព្រៃនៅចំការដំឡូងមីស្ថិតនៅភូមិអន្លង់ភេឃុំអន្លង់ភេស្រុកថ្លាបរិវត្តមន្ត្រីសិទ្ធិមនុស្សលោកប៊ីវ៉ានីបញ្ជាក់ថាខាងសមាគមអាត់ហុកកំពុងពិនិត្យនិងសិក្សាផ្លូវច្បាប់បន្ថែមដើម្បីជួយដល់ជនរងគ្រោះបានលោកដេនាងកញ្ញាជាទីមេត្រីពាក់ព័ន្ធនឹងស្ថានភាពជំងឺ COVID-19 វិញម្ដងក្រសួងសុខាភិបាលរកឃើញថាជំងឺ COVID-19 ចំនួន11ករណីថ្មីទៀតដែលសុទ្ធតែជាករណីនាំចូលនិងជាមេរោគបំផ្លាញខ្លួនថ្មីអូមីក្រុងចំពោះករណីស្លាប់វិញក្រសួងប្រកាសថាមិនមានអ្នកស្លាប់ថ្មីនោះទេនៅថ្ងៃដដែលនេះគិតត្រឹមថ្ងៃទី7ខែមករាកម្ពុជាមានអ្នកកើតជំងឺ COVID-19 ប្រមាណ 120,000 នាក់ក្នុងនោះអ្នកជាសះស្បើយមានជាង 110,000 នាក់និងអ្នកស្លាប់មានចំនួន 3,015 នាក់ក្រសួងសុខាភិបាលប្រកាសថាគិតត្រឹមថ្ងៃទី6ខែមករារដ្ឋាភិបាលបានចាក់វ៉ាក់សាំងគ្រប់ដូសជូនប្រជាពលរដ្ឋជាង13លាននាក់ក្នុងចំណោមប្រជាពលរដ្ឋដែលត្រូវចាក់វ៉ាក់សាំងប្រមាណ14លាននាក់ដែលរាប់ពីកុមារអាយុ5ឆ្នាំរហូតដល់មនុស្សពេញវ័យបាទលោកដានៀងកញ្ញាជាទីមេត្រីក្រៅពីការតាមដានស្ដាប់ការផ្សាយរបស់វិទ្យុអស៊ីសេរីតាមបណ្ដាញសង្គម Facebook YouTube Telegram លោកអ្នកនាងក៏អាចតាមដានស្ដាប់ការផ្សាយរបស់យើងខ្ញុំតាមរយៈបណ្ដាញសង្គម Instagram របស់វិទ្យុអស៊ីសេរីតាមរយៈតំណភ្ជាប់ www.instagram.com/rfa ខ្មែរវិទ្យុអស៊ីសេរីបន្តខិតខំផ្សព្វផ្សាយព័ត៌មានពិតទៅកាន់បងប្អូនតាមរយៈបណ្ដាញសង្គមផ្សេងៗនិងសម្បូរបែបដើម្បីលោកនាងងាយស្រួលតាមដានការផ្សាយរបស់វិទ្យុអស៊ីសេរីគ្រប់ពេលវេលានិងគ្រប់ទីកន្លែងតាមរយៈទូរស័ព្ទរបស់អស់លោកនាងបាទសូមអរគុណបាទលោកអ្នកនាងកញ្ញាកំពុងតាមដានស្ដាប់ការផ្សាយរបស់វិទ្យុអស៊ីសេរីពីរដ្ឋធានីវ៉ាស៊ីនតោនសហរដ្ឋអាមេរិកប្រធានសហជីពក្រុមហ៊ុនបងល្បែង Nagawel ជាស្ត្រីវ័យក្មេងគឺកញ្ញាឈឹមស៊ីធហ៊ានលះបង់សេរីភាពរបស់ខ្លួនដោយជាប់ពន្ធនាគារទាមទារឲ្យមានការដោះស្រាយវិវាទការងារគោរពសិទ្ធិសហជីពនិងមានយុត្តិធម៌នៅកន្លែងធ្វើការនាងមានទឹកចិត្តមោះមុតហ៊ានដើរចូលវងគឧតកខណៈអាជ្ញាធរប្រកាសរោគមុខនិងចោទប្រកាន់ថាជាមេខ្លោងញុះញង់នាំឲ្យមានការតវ៉ាបង្កភាពវឹកវរដល់សន្តិសុខសង្គមនិងជាក្រុមមនុស្សបដិវត្តពណ៌ប្រឆាំងរដ្ឋាភិបាលតើកញ្ញាឈឹមស៊ីធជានរណាហើយនាងបានធ្វើអ្វីខ្លះបាទពីរដ្ឋធានីវ៉ាស៊ីនតោនអ្នកស្រីខែសុណោះមានសេចក្តីរាយការណ៍ពិស្ដារអំពីប្រវត្តិសង្ខេបនិងការតស៊ូក្នុងវិស័យការងាររបស់កញ្ញាឈឹមស៊ីធជូនដូចតទៅកញ្ញាឈឹមស៊ីធកាន់ក្បាលមីក្រូស្រែកក្នុងចំណោមអ្នកតវ៉ាទៅកាន់ក្រុមហ៊ុន Nagawel ឲ្យចេញមកដោះស្រាយវិវាទការងារឲ្យពួកគេ
រូបរាងតូចល្អិតសម្បុលសកញ្ញាឈឹមស៊ីធជាប្រធានសហជីពត្រត្រងសិទ្ធិការងារបុគ្គលិកកម្មករខ្មែរនៃក្រុមហ៊ុន Naga World នាងបានតាំងចិត្តរួមសុខទុក្ខទាមទារដំណោះស្រាយការងារជាមួយកោតកោរាប់ពាន់នាក់ទៅបង្ហាញមុខនៅកន្លែងធ្វើកោតកម្មគ្រាដែលថ្នាក់ដឹកនាំសហជីពនិងសហការីជាច្រើននាក់ត្រូវបានអាជ្ញាធរចាប់ខ្លួនជាបន្តបន្ទាប់បើទោះបីជានាងដឹងមុនថាអាជ្ញាធរប្រកាសស្វែងរកមុខនិងចាប់ខ្លួនក្តីទីបំផុតទៅកាលពីថ្ងៃទី4ខែមករានាងត្រូវបានអាជ្ញាធរស្លៀកពាក់ស៊ីវិលជាច្រើនមានមាសធំធំឡោមព័ទ្ធចាប់ខ្លួនភ្លាមៗនៅពេលនាងចុះពីរថយន្តដើរចូលទៅក្នុងវងកោតកោទាមទារឲ្យក្រុមហ៊ុន Naga World ដោះស្រាយវិវាទការងារយកថ្នាក់ដឹកនាំសហជីពរួមទាំងបុគ្គលិកចំនួន365នាក់ចូលធ្វើការវិញនិងបញ្ឈប់ការរើសអើងសហជីពមិនមែនជាការភញាក់ផ្អើលសម្រាប់កញ្ញាឈឹមស៊ីថោពេកទេព្រោះនាងបានសន្និដ្ឋានរួចទៅហើយថានឹងមានថ្ងៃនេះគឺនាងនឹងជាប់ពន្ធនាគារស៊ីថោបានត្រៀមខ្លួនរួចជាស្រេចនាងកាត់សក់ខ្លីឈរថតរូបកាន់បដាតែប៉ុន្មានម៉ោងប៉ុណ្ណោះមុនចាប់ខ្លួនដោយសរសេរថាខ្ញុំជាប់គុកដោយសារទាមទារឲ្យ Naga World គោរពសិទ្ធិសហជីពព្រោះតែភាពអង្អាចក្លាហានរបស់កញ្ញាឈឹមស៊ីធនេះហើយធ្វើឲ្យសាធារណជនអ្នកធ្វើការងារសង្គមអ្នកធ្វើការក្នុងវិស័យការងារអង្គការសង្គមស៊ីវិលជាតិអន្តរជាតិនិងអ្នកជំនាញសិទ្ធិមនុស្សអង្គការសហប្រជាជាតិផងយល់ថានេះជាការប្រើប្រាស់សិទ្ធិសេរីភាពនៃការជួបប្រជុំសម្ដែងមតិដោយសន្តិវិធីនិងធានាដោយច្បាប់មិនមែនជាបទល្មើសនោះទេចាប់តាំងពីថ្ងៃទី31ខែធ្នូឆ្នាំ2021ដល់ថ្ងៃទី4ខែមករាឆ្នាំ2022សមត្ថកិច្ចរាជធានីភ្នំពេញបានចាប់ខ្លួនកោតកោសកម្មជនសហជីពនិងថ្នាក់ដឹកនាំសហជីពសរុប29នាក់ក្នុងនោះមានអ្នករត់ម៉ូតូកង់3និងស្ត្រីមានផ្ទៃពោះផងក្រោយមកសមត្ថកិច្ចបានដោះលែងមនុស្ស20នាក់វិញឲ្យធ្វើកិច្ចសន្យាឈប់ចូលរួមតវ៉ានិងខ្លះដាក់ឲ្យស្ថិតក្រោមការត្រួតពិនិត្យរបស់តុលាការប៉ុន្តែកញ្ញាឈឹមស៊ីធនិងសមាជិកសហជីព7នាក់ទៀតត្រូវបានតុលាការក្រុងភ្នំពេញសម្រេចឲ្យឃុំខ្លួនបណ្ដោះអាសន្ននៅពន្ធនាគារព្រៃសរចោទប្រកាន់ពួកគេពីបទញុះញង់មុនពេលចាប់ខ្លួនអាជ្ញាធរបានប្រកាសថាពួកគេគឺជាមេខ្លោងកោតកម្មខុសច្បាប់និងបានទទួលប្រាក់ឧបត្ថម្ភពីអង្គការក្រៅរដ្ឋាភិបាលដើម្បីធ្វើសកម្មភាពខុសច្បាប់ឯមន្ត្រីក្រសួងការងារលោកហេងសួរបានចោទថាកតកម្មនេះធ្វើឡើងដោយប្រើប្រាស់អនីតិជនពិសេសស្ត្រីមានកូនខ្ចីឬស្ត្រីមានផ្ទៃពោះដើម្បីចូលរួមការតវ៉ាអ្វីមួយជាតតិចមួយដែលមានសរសេរនៅក្នុងក្បួនរបស់អ្នករៀបចំចលនាបដិវត្តពណ៌នៅប្រទេសណាមួយហើយអ្នករៀបចំផែនការតែងតែបន់ស្រន់ឲ្យមានគ្រោះថ្នាក់ដោយចៃដន្យណាមួយកើតឡើងលើអនីតិជនឬលើស្ត្រីដើម្បីទាក់ទាញសមណជិតនិងបញ្ឆេះកំហឹងមហាជនបញ្ហានេះនាំឲ្យសហគមន៍ជាតិអន្តរជាតិថ្កោលទោសអាជ្ញាធរកម្ពុជាថាបានរំលោភសិទ្ធិមនុស្សនិងរំលោភសិទ្ធិការងារធ្ងន់ធ្ងរដែលបញ្ហានេះគឺផ្ដើមចេញពីចំនួនវិវាទការងាររវាងក្រុមហ៊ុនកាស៊ីណូ Naga World និងក្រុមកម្មករនិយោជិតមិនត្រូវបានលើកមកដោះស្រាយប៉ុន្តែមន្ត្រីផ្នែកសិទ្ធិមនុស្សរដ្ឋាភិបាលចាត់ទុកវិធានការរបស់អាជ្ញាធរថាជាការអនុវត្តច្បាប់ត្រឹមត្រូវប្រធានសហភាពសហជីពកម្ពុជាលោករងឈុនយល់ថាការដាល់ក្រសួងការងារអំពាវនាវឲ្យបុគ្គលិក Naga World ទៅដោះស្រាយវិវាទក្រោយចាប់ខ្លួនកញ្ញាឈឹមស៊ីធនិងមេដឹកនាំសហជីពនោះគឺជារឿងមិនសមហេតុសមផលខណៈពួកគេធ្វើតាមនីតិវិធីជាង8ខែមកហើយតែគ្មានដំណោះស្រាយអ្វីដែលទើបតែចេញលិខិតក៏អញ្ជើញតំណាងទៅចរចាឥឡូវនេះតំណាងពួកគាត់នៅជាប់ពន្ធនាគារហើយអញ្ចឹងមានតែត្រូវដោះលែងពួកគាត់ហើយពួកគាត់ទៅចរចាទៅជជែកគ្នាទៅរកដំណោះស្រាយទៅអានឹងទើបជាការល្អប្រសើរកញ្ញាឈឹមស៊ីធមានស្រុកកំណើតនៅស្រុកពៀមចរខេត្តព្រៃវែងហើយបានមកធំធាត់នៅក្នុងក្រុងភ្នំពេញនៅពេលឪពុកម្ដាយដែលជាអ្នករកស៊ីបានផ្លាស់ប្ដូរទីលំនៅចេញពីខេត្តព្រៃវែងស៊ីធធ្លាប់ជាសិស្សក្នុងថ្នាក់រៀនពូកែផ្នែកគណិតវិទ្យានៅវិទ្យាល័យព្រះស៊ីសុវត្ថិនាងបានអាហារូបករណ៍ផ្នែកសេដ្ឋកិច្ចនិងព័ត៌មានវិទ្យានៅសាកលវិទ្យាល័យភូមិន្ទនីតិសាស្ត្រនិងវិទ្យាសាស្ត្រសេដ្ឋកិច្ចនាងចេះភាសាអង់គ្លេសនិងចិនយ៉ាងស្ទាត់ជំនាញនិងចេះភាសាថៃអាចទំនាក់ទំនងបានកញ្ញាឈឹមស៊ីធបានប្រឡូកការងារសហជីពដោយចាប់ផ្ដើមជាសមាជិកធម្មតានៅក្នុងឆ្នាំ2007គឺនៅមួយឆ្នាំក្រោយពេលនាងចូលធ្វើការនៅក្រុមហ៊ុន Naga World ស៊ីធធ្លាប់ដល់សម្ភារឲ្យវិទ្យុអាស៊ីសេរីថានាងឈឺចាប់នៅពេលដែលបានឃើញសហជីពចំនួនមុននៅក្រុមហ៊ុននេះត្រូវបញ្ឈប់ពីការងារទាំងគ្មានកំហុសនៅពេលពួកគេទាមទារលក្ខខណ្ឌការងារល្អនិងប្រាក់ឈ្នួលសមរម្យសម្រាប់បុគ្គលិក
ដោយមានចិត្តចង់ជួយបុគ្គលិកគ្នាឯងនិងសង្កេតឃើញភាពអយុត្តិធម៌នេះទើបជំរុញទឹកចិត្តឲ្យនាងប្រឹងប្រែងក្នុងទូនាទីសហជីពនេះរហូតមកភាពអយុត្តិធម៌នេះបានធ្លាក់ដល់កញ្ញាឈឹមស៊ីធមែនកាលពីយប់ថ្ងៃទី20ខែកញ្ញាឆ្នាំ2019កន្លងទៅក្រុមហ៊ុន Naga World បានសម្រេចផ្ជួការងារកញ្ញាឈឹមស៊ីធដែលកាលនោះនាងបានតាមសួរនាំហេតុផលរឿងសន្តិសុខក្រុមហ៊ុនឆៃកាបូបុគ្គលិកម្នាក់ហើយបានឃើញនឹងដកហូតអាវយឺតដែលមានសរសេរថាក្រុមហ៊ុនរីចម្រើនបុគ្គលិកត្រូវការប្រាក់ខែរស់នៅសមរម្យក្រុមហ៊ុនចោទថាកញ្ញាគឺជាមេខ្លោងនាំបុគ្គលិកពាក់អាវយឺតធ្វើយុទ្ធនាការទាមទារប្រាក់ឈ្នួលក្រៅក្រសួងការងារផ្សះផ្សាជាមួយតំណាងក្រុមហ៊ុននិងតំណាងសហជីពក្រុមហ៊ុននេះមិនបានទទួលយកកញ្ញាឈឹមស៊ីធឲ្យចូលធ្វើការវិញឡើយក្រៅពីនេះកញ្ញាឈឹមស៊ីធក៏ធ្លាប់ជាប់បណ្ដឹងរដ្ឋប្បវេណីមួយនៅតុលាការដោយក្រុមហ៊ុនប្តឹងទាមទារសំណងចំនួន $170,000ដោយសារតែការដឹកនាំធ្វើកោតកម្មនៅក្នុងឆ្នាំ2013ក្នុងយុទ្ធនាការទាមទារលក្ខខណ្ឌការងារពិសេសគឺទាមទារដំឡើងប្រាក់ឈ្នួលសមរម្យប៉ុន្តែហើយស៊ីធមិនរៀថយទេប្រធានសហព័ន្ធសហជីពកម្មករចំណីអាហារនិងសេវាកម្មកម្ពុជាអ្នកស្រីឧតេផលីនថ្លែងថាអ្នកស្រីស្ញប់ស្ញែងចំពោះឆន្ទៈនិងការលះបង់សេរីភាពរបស់កញ្ញាឈឹមស៊ីធនៅពេលនេះអ្នកស្រីឧតេផលីនដែលជាដៃគូការងារជារៀមច្បងនិងជាមិត្តភក្តិជិតដិតជាមួយកញ្ញាឈឹមស៊ីធសង្កេតឃើញថាស៊ីធគឺជាមនុស្សមានទឹកចិត្តមុតស្រួចមឹងម៉ាត់និងមានការបដិញ្ញាចិត្តខ្ពស់ហើយឈឺឆ្អាលបញ្ហាសង្គមមិនដែលត្អូញត្អែធ្វើការងារដោយស្ម័គ្រចិត្តគ្មានប្រាក់ខែឡើយគាត់ជួយថាការងារសហជីពមួយគត់ជាការងារដែលបានធ្វើបុណ្យពិតជាមួយនឹងមនុស្សរស់ទាមទារអត្ថប្រយោជន៍ពីតកែអីហ្នឹងបានមកដល់កម្មករយុទ្ធគឺធ្វើបុណ្យជាមួយមនុស្សរស់ហើយមនុស្សទាំងអស់ហ្នឹងគឺសមនឹងទទួលបានអ្វីដែលពួកគាត់ប្រឹងប្រែងទៅណាក៏ដោយស៊ីធអត់តែបំភ្លេចចោលនៅនិយាយពីរឿងការងារសង្គមឯទុបីយើងគិតថាអូឥឡូវពេលជាពេល holiday យើងអត់ចង់និយាយរឿងការងារណាដែលតែធ្វើយើងតានតឹងផ្លូវអារម្មណ៍ផ្លូវចិត្តទេណាបណ្ដៃស៊ីធតែងតែនិយាយរហូតទៅចែកគ្នារហូតទៅលើរឿងកន្លែងណាដែលយើងទៅដល់ខេត្តណាទៅដល់កន្លែងណាគឺយើងតែងតែមើលឃើញអំពីទុកលំបាករបស់ប្រជាពលរដ្ឋទូទៅដោយសារតែអយុត្តិធម៌សង្គមដែលធ្វើឲ្យក្មេងៗបាត់បង់ការសិក្សាដែលធ្វើឲ្យមនុស្សជាច្រើនគេចទៅតាមផ្លូវហើយធ្វើឲ្យភាពអយុត្តិធម៌ដែលកើតឡើងនៅក្នុងសង្គមនោះដោយសារតែគាត់មើលឃើញថាប្រជាពលរដ្ឋអត់មានអំណាចហើយយកមករួចមករួមរៀងខ្លួនអញ្ចឹងបានជាគាត់ចូលឃើញថាការដែលធ្វើការងារសហជីពនេះជារឿងមួយដែលយើងទាំងអស់គ្នាគួរតែដើមគ្នាធ្វើរីឯបងប្រុសកញ្ញាឈឹមស៊ីធគឺលោកឈឹមយាកអះអាងថាលោកជាអ្នកផ្គត់ផ្គង់ឲ្យស៊ីធបានរៀនសូត្ររហូតមកក្នុងចំណោមសមាជិកក្នុងគ្រួសារស៊ីធបានរៀនសូត្រខ្ពង់ខ្ពស់ហើយនាងមានភាពអំណត់ជាងគេលោកថាស៊ីធអាយុ37ឆ្នាំហើយនាងមិនដែលនឹកភ្នកចង់បានរកគូស្រករឡើយនាងស្រឡាញ់តែការងារសង្គមរហូតដល់ជាប់ពន្ធនាគារប៉ុន្តែលោកមានមោទនភាពចំពោះប្អូនស្រីដែលជាមនុស្សស្រឡាញ់ភាពត្រឹមត្រូវនិងយុត្តិធម៌ខ្ញុំសប្បាយចិត្តមួយដែលគាត់ហ៊ានលះបង់សម្រាប់ក្រុមការងាររបស់គាត់គាត់ស្រឡាញ់មុខលក្ខរបស់គាត់ក្រុមការងាររបស់គាត់ហើយគាត់ខំតស៊ូមតិដើម្បីឆ្នាំបាយក្រុមហ៊ុនរបស់គាត់ទេហើយក៏ខ្ញុំមានមោទនភាពដែរដែលប្អូនគាត់តស៊ូមតិសម្រាប់តែកន្លែងការងាររបស់គាត់ហើយទៅជាបំបាយគាត់ទៅជាNagaworld ជាក្រុមហ៊ុនដែលស្ថិតនៅក្នុងចំណោមក្រុមហ៊ុនលំដាប់ពិភពលោកដែលរកប្រាក់ចំណេញបានច្រើនបំផុតក្រុមហ៊ុននេះមានមណ្ឌលកំសាន្តសណ្ឋាគារនិងកាស៊ីណូឬបនលបែងដែលទទួលបានអាជ្ញាប័ណ្ណរកស៊ីរយៈពេល70ឆ្នាំនៅកម្ពុជានៅក្នុងសារឆ្លងឆ្លើយជាអសរតាមទូរស័ព្ទដែលបែកធ្លាយកាលពីឆ្នាំ2017បង្ហាញថាម្ចាស់កាស៊ីណូ Nagaworld មានទំនាក់ទំនងជាមួយភរិយានិងកូនរបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនកូនលោកសុកអាននិងមន្ត្រីរដ្ឋាភិបាលមួយចំនួនទៀតកូនកូនលោកហ៊ុនសែនទាំង4នាក់ដែលសារបែកធ្លាយបង្ហាញថាមានទំនាក់ទំនងជាមួយថៅកែ Naga រួមមានលោកហ៊ុនម៉ាណែតលោកហ៊ុនម៉ាណិតលោកហ៊ុនម៉ានីនិងអ្នកស្រីហ៊ុនម៉ាណានៅក្នុងប្រវត្តិនៃការទៀមទារបស់សហជីពនៅក្នុងក្រុមហ៊ុនដ៏មានអធិពលនេះថ្នាក់ដឹកនាំសហជីពតែងតែរងការធ្វើទុកបុកម្នេញដោយការផ្ជួការងារជាប់បណ្ដឹងតុលាការនិងចុងក្រោយគឺបណ្ដឹងចេញពីការងារករណីនេះស៊ីធធ្លាប់បានអះអាងថានាងបានត្រៀមខ្លួនទុកជាមុនរួចហើយថានាងនឹងជួបរឿងរ៉ាវទាំងនេះនៅពេលដែលសេរីភាពសហជីពនៅកម្ពុជាមិនត្រូវបានធានាឲ្យពេញលេញនៅឡើយកញ្ញាបន្តថាក្នុងនាមសហជីពការពារប្រយោជន៍បុគ្គលិកនាងមិនរាថយឡើយគឺថែមទាំងចង់បង្ហាញទៅមនុស្សជំនាន់ក្រោយថាត្រូវរឹងមាំប្រឈមមុខនឹងបញ្ហាដែលកើតឡើងនៅក្នុងទូនាទីជាអ្នកដឹកនាំដើម្បីការពារយុត្តិធម៌នាងថាមានតែអ្នកដែលរងភាពអយុត្តិធម៌ទេដែលយល់ច្បាស់កញ្ញាស៊ីធ
តែងបណ្ដោះគំនិតឲ្យសមាជិកសហជីពចេះឈឺឆ្អាលនិងរួមគ្នាការពារសិទ្ធិនិងប្រឆាំងភាពអយុត្តិធម៌កុំចាំតែដល់ភាពរងគ្រោះធ្លាក់មកដល់ខ្លួនទើបងើបឡើងគឺយឺតពេលទៅហើយកញ្ញាឈឹមស៊ីធបានផ្ដល់សម្ភាសមុនពេលអាជ្ញាធរចាប់ខ្លួនថាដើម្បីបញ្ឈប់ការតវ៉ាពេលនេះលុះត្រាតែដោះលែងថ្នាក់ដឹកនាំសហជីពទម្លាក់ចោលរាល់ការចោទប្រកាន់លើពួកគេឈប់រើសអើងសហជីពហើយភាគីក្រុមហ៊ុនត្រូវចូលតុចរចាជាមួយសហជីពប្រកបដោយភាពស្មោះត្រង់ចា៎នេះខ្ញុំខែសុណងវត្តឈូអាស៊ីសេរីរាយការណ៍ពីរដ្ឋធានី Washingtonបាទលោកដានៀងកញ្ញាជាទីមេត្រីក្រៅពីការតាមដានស្ដាប់ការផ្សាយរបស់វិទ្យុអស៊ីសេរីតាមបណ្ដាញសង្គម Facebook YouTube Telegram លោកអ្នកនាងក៏អាចតាមដានស្ដាប់ការផ្សាយរបស់យើងខ្ញុំតាមរយៈបណ្ដាញសង្គម Instagram របស់វិទ្យុអស៊ីសេរីតាមរយៈតំណភ្ជាប់ www.instagram.com/rfa ខ្មែរវិទ្យុអស៊ីសេរីបន្តខិតខំផ្សព្វផ្សាយព័ត៌មានពិតទៅកាន់បងប្អូនតាមរយៈបណ្ដាញសង្គមផ្សេងៗនិងសម្បូរបែបដើម្បីលោកនាងងាយស្រួលតាមដានការផ្សាយរបស់វិទ្យុអស៊ីសេរីគ្រប់ពេលវេលានិងគ្រប់ទីកន្លែងតាមរយៈទូរស័ព្ទរបស់អស់លោកនាងបាទសូមអរគុណបាទពាក់ព័ន្ធនឹងបញ្ហាសុខភាពរបស់កុមារកម្ពុជាវិញអង្គការ UNICEF អះអាងថារបបអាហាររបស់កុមារកម្ពុជាមិនត្រឹមតែគ្មានភាពប្រសើរឡើងនោះទេនៅទស្សវត្សចុងក្រោយនេះប៉ុន្តែកាន់តែមានសភាពដុនដាបថែមទៀតក្នុងបរិបទផ្ទុះឡើងនៃជំងឺ COVID-19 តើកុមារដែលមិនបានទទួលរបបអាហារចិញ្ចឹមគ្រប់គ្រាន់ផ្ដល់ផលវិបាកអ្វីខ្លះដល់សុខភាពបាទពីរដ្ឋធានី Washington អ្នកស្រីម៉ៅសុធានីរាយការណ៍ជុំវិញព័ត៌មាននេះបញ្ហាកង្វះអាហារូបត្ថម្ភរបស់កុមារនាំឲ្យប៉ះពាល់យ៉ាងខ្លាំងដល់ការលូតលាស់ទាំងរូបកាយនិងបញ្ញាស្មារតីរបស់កុមារក្រុមវេជ្ជបណ្ឌិតជំនាញកុមារឲ្យដឹងថាកុមារអាយុក្រោម5ឆ្នាំដែលមិនទទួលបានរបបអាហារឬក៏សារធាតុចិញ្ចឹមគ្រប់គ្រាន់បណ្ដាលឲ្យពួកគេក្រិនរូបរាងកាយមិនលូតលាស់ស្គមស្គាំងស្លេកស្លាំងនិងមានប្រព័ន្ធការពារខ្លួនខ្សោយជាដើមចាប់បញ្ហាទាំងនេះគឺជាមូលហេតុដែលនាំឲ្យកុមារឧស្សាហ៍ឈឺគ្រុនផ្ដាសាយរាករូសហើយនៅពេលពួកគេធំឡើងច្រើនកាត់ជំងឺរ៉ាំរ៉ៃរួមមានជំងឺបេះដូងនិងជំងឺទឹកនោមផ្អែមចាំម្ចាស់ clinic មេតានៅរាជធានីភ្នំពេញលោកវេជ្ជបណ្ឌិតហៀងរតនាមានប្រសាសន៍ប្រាប់វិទ្យុអសីសរីថាពុមម្ដាយនិងអាណាព្យាបាលត្រូវតែយកចិត្តទុកដាក់ថែទាំកុមារជាពិសេសគឺត្រូវផ្ដល់អាហារូបត្ថម្ភមកពួកគេគ្រប់គ្រាន់ដើម្បីការលូតលាស់រាងកាយនិងបញ្ញាស្មារតីក៏ប៉ុន្តែលោកថាបញ្ហាកម្រិតជីវភាពធ្វើឲ្យអាណាព្យាបាលជាច្រើនគ្មានលទ្ធភាពទិញម្ហូបអាហារដែលសម្បូរទៅជីវជាតិនឹងសារធាតុចិញ្ចឹមសម្រាប់កូនកូនរបស់ពួកគេនោះឡើយក្មេងកង្វះអាហារូបត្ថម្ភគឺច្រើនណាស់10នាក់ទៅតាម6 7នាក់អីមានបញ្ហាកង្វះអាហារូបត្ថម្ភហើយវាមានមូលហេតុច្រើនទី1ហ្នឹងគឺដោយសារចំណេះដឹងឪពុកម្ដាយហ្មងមួយទៀតដោយសារក្មេងអត់ចង់ញ៉ាំហើយមួយទៀតដោយសារកត្តាជីវភាពជាពិសេសប្រទេសដែលជីវភាពនៅមានកម្រិតដូចកម្ពុជាយើងហ្នឹងពួកគាត់អត់ទៅមានពេលគ្រប់គ្រាន់មើលថែកូនពួកគាត់មានបញ្ហាលុយកាក់ឬទិញចំណីអាហារឲ្យកូនមួយទៀតក៏ពួកគាត់មិនសូវមានចំណេះដឹងដែរលើកយើងឃើញហើយនៅតាមសុខភាពតាមជំនបត្តិហ្នឹងតែខ្លះមិនតែទឹកបបរក៏ស្មីតែចេះញ៉ាំបាយទឹកតែបាយជាមួយទឹកស៊ីអ៊ីវហត់ទឹកច្រឡំហ្នឹងអត់ទៅឲ្យញ៉ាំសាច់ទេស្មីគឺតែការជិតសាច់ច្រើនរបាយការណ៍របស់អង្គការ UNICEF ដែលបានចេញផ្សាយកាលពីថ្ងៃទី21ខែកញ្ញាឆ្នាំ2021មានចំណងជើងថាចិញ្ចឹមអបរាជ័យឬវិបត្តិនៃរបបអាហាររបស់កុមារក្នុងអំឡុងពេលដំបូងនៃជីវិតបានបង្ហាញថាការកើនឡើងនៃភាពក្រីក្រគ្រោះមហន្តរាយដោយសារអាកាសធាតុនិងស្ថានភាពអាសន្នផ្នែកសុខភាពដូចជាការឆ្លងរាតត្បាតសកលនៃជំងឺ COVID-19 កំពុងរួមចំណែកធ្វើឲ្យមានវិបត្តិអាហារូបត្ថម្ភចំពោះមនុស្សវ័យក្មេងមិនបានប្រសើរឡើងទេនៅរយៈពេល10ឆ្នាំចុងក្រោយនេះក៏ប៉ុន្តែស្ថានភាពកង្វះអាហារូបត្ថម្ភរបស់កុមារកាន់តែមានសភាពដុនដាបថែមទៀត
របាយការណ៍ដដែលរកឃើញថានៅប្រទេសកម្ពុជាកុមារម្នាក់ក្នុងចំណោម3នាក់មានបញ្ហាក្រិននិងម្នាក់ក្នុងចំណោម10នាក់មានរាងកាយស្គមស្គាំងការស្រូបយកសារធាតុចិញ្ចឹមមិនបានល្អក្នុងរយៈពេល2ឆ្នាំដំបូងនៃជីវិតរបស់កុមារគឺធ្វើឲ្យអន្តរាយដោយមិនអាចស្រោចស្រង់បានដល់រាងកាយនិងខួរក្បាលដែលកំពុងលូតលាស់យ៉ាងឆាប់រហ័សរបស់កុមារនៅពេលដែលកុមារចាប់ផ្ដើមប្ដូរទៅញ៉ាំអាហាររឹងក្នុងចំណោមកុមារ3នាក់គឺមានម្នាក់តែប៉ុណ្ណោះដែលទទួលបានរបបអាហារចម្រុះគ្រប់គ្រាន់គ្រូពេទ្យជំនាញឯកទេសទូទៅលោកវេជ្ជបណ្ឌិតហៀងរតនាបញ្ជាក់ថាអាហារូបត្ថម្ភសម្រាប់គុតគង់កុមារចែកចេញជា3ប្រភេទគឺអាហារសាំងសង់អាហារធម្មពលនិងអាហារកាពីលោកសង្កេតឃើញថាពុំម្ដាយខ្លះនៅពេលដែលកូនចេះញ៉ាំអាហាររឹងច្រើនតែបញ្ចុកបបរសដាក់ទឹកស្អីប៉ុណ្ណោះហើយដែលនេះมันអាចមានសារធាតុចិញ្ចឹមគ្រប់គ្រាន់នោះឡើយមិនត្រូវការអាហារសាំងសង់ណាសាំងសង់នោះសំខាន់នៅក្នុងជាតិសាច់ចំណែកអាហារការពារនៅក្នុងបន្លែផ្លែឈើអាហារធម្មពលនៅក្នុងពួកអាហារដែលសម្បូរជាតិផ្អែមជាតិម្សៅអញ្ចឹងក្មេងគឺត្រូវការការលូតលាស់ការត្រូវការអាហារសាំងសង់អាហារដែលសម្បូរជាតិសាច់អញ្ចឹងនៅពេលដែលគាត់ញ៉ាំជាតិសាច់ឲ្យបានគ្រប់គ្រាន់គឺធ្វើឲ្យគាត់ខ្វះគ្រាប់ឈាមគាត់ខ្វះការលូតលាស់បញ្ញាស្មារតីគួរក្បាលគាត់វិញហ្នឹងក៏លូតលាស់បានល្អដែរអញ្ចឹងគឺត្រូវញ៉ាំសាច់ឲ្យបានក្មេងមកភូបអីទៅមួយថ្ងៃត្រូវការជាតិសាច់មួយខាំហ្នឹងហើយពួកគាត់ពេលខ្លះមួយថ្ងៃអត់បានញ៉ាំសាច់អីតិចផងអញ្ចឹងគឺព្រោះពួកគាត់តែប្រដាំវាខ្វះគ្រាប់ឈាមខ្ជុំស្គាំងក្បាលទួធំហើយក្មេងហ្នឹងគឺអត់ទៅមានសញ្ញាទេលោកវិជ្ជបណ្ឌិតផ្ដាល់ដំមូលមានថាក្មេងចាប់ពីអាយុ6ខែឡើងទៅបន្ថែមពីការបើកទឹកដោះគោឬក៏ទឹកដោះម្ដាយត្រូវការឲ្យញ៉ាំបបរកិនដាក់សាច់និងបន្លែគ្រប់មុខបញ្ចុកកូនយ៉ាងតិច3ដងក្នុងមួយថ្ងៃបន្ថែមពីនេះឪពុកម្ដាយត្រូវយកកូនទៅពិនិត្យសុខភាពរៀងរាល់3ខែម្ដងដើម្បីពិនិត្យមើលការលូតលាស់របស់វាក្មេងពីកើតមកវាអាចញ៉ាំបំរាក់ទឹកដោះម្ដាយសុទ្ធឬក៏ទឹកដោះគោបើមិនជាមានបញ្ហាណាមួយឬក៏ម្ដាយអត់មានទឹកដោះវាអាចញ៉ាំទឹកដោះគោដែលមានសារធាតុចិញ្ចឹមគ្រប់គ្រាន់ឬក៏ញ៉ាំតែទឹកដោះម្ដាយប៉ុន្តែនៅពេលដែលចាប់ពី6ខែទៅទឹកដោះម្ដាយចាប់ផ្ដើមសង្វាក់ជីវជាតិឯកសារជីវជាតិអត់អាចផ្ដល់សារធាតុគ្រប់គ្រាន់ដើម្បីចិញ្ចឹមកូនចាប់ពី6ខែឡើងទៅទេអញ្ចឹងក្រសួងឬក៏អង្គការសុខភាពពិភពលោកនឹងណែនាំឲ្យញ៉ាំបបរគ្រប់គ្រឿងដែលមានជាតិសាច់ជាតិបន្លែហើយអាចបន្ថែមផ្លែឈើញ៉ាំក្រៅបានសុខស្មៃយើងនិយាយថាពេលក្មេងឡើងធំតិចពួកគាត់ចេះឲ្យចាយលុយពេញនំចំណីប្រទេសផ្ដាស់ទៅទៅធ្វើក្មេងឡើងខ្លួនបាយមួយទៀតត្រឡប់អក្រក់មួយទៀតពួកគាត់ចូលចិត្តឲ្យបឺតទឹកដោះគោក្រដាស់ទឹកដោះគោក្រដាស់ហ្នឹងអត់ទៅមានសារធាតុចិញ្ចឹមទេអត់មានជាតិប្រូតេអ៊ីនវីតាមីនអីគ្រប់គ្រាន់ទេវាសម្បូរទៅជាតិផ្អែមជាតិស្ករការអង្កេតស្រាវជ្រាវមួយនៅកម្ពុជាដែលធ្វើឡើងដោយអង្គការ UNICEF កម្មវិធីស្បៀងអាហារពិភពលោកនិងដៃគូផ្សេងទៀតចាប់ពីខែសីហាឆ្នាំ2020ដល់ខែកក្កដាឆ្នាំ2021បានរកឃើញថាប្រជាពលរដ្ឋប្រមាណពី 40 ទៅ 50% កំពុងមានបញ្ហាប្រាក់ចំណូលធ្លាក់ចុះហើយដែលនាំឲ្យពួកគាត់ត្រូវការកាត់បន្ថយការចំណាយទិញម្ហូបអាហារដែលជាហេតុនាំឲ្យប៉ះពាល់ដល់របបអាហាររបស់ពួកគេជាពិសេសគឺកុមារនិងក្មេងជំទង់បន្ថែមពីនេះការស្រាវជ្រាវក៏បានរកឃើញផងដែរថានៅក្នុងខែកក្កដាឆ្នាំ2021កន្លងមកនេះកុមារនៅកម្ពុជាដែលមានអាយុក្រោម5ឆ្នាំគឺមានត្រឹមតែ 35% ប៉ុណ្ណោះដែលបានញ៉ាំអាហារក្នុងកម្រិតដែលអាចទទួលយកបានជាអបបរមាបញ្ហាកង្វះអាហារូបត្ថម្ភនេះបណ្ដាលឲ្យប៉ះពាល់ដល់ការសិក្សារៀនសូត្ររបស់កុមារប៉ះពាល់ដល់សមត្ថភាពធ្វើការងារលទ្ធភាពប្រកបមុខរបរនិងអនាគតទាំងស្រុងរបស់ពួកគេនៅពេលដែលពួកគេធំពេញវ័យចា៎នាងខ្ញុំមកសុធានីវិទ្យុអាស៊ីសេរីប្រធានី Washington បាទលោកអ្នកនាងកញ្ញាជាទីមេត្រីកម្មវិធីផ្សាយរបស់វិទ្យុអាស៊ីសេរីក្រៅពីផ្សាយតាមបណ្ដាញសង្គម Facebook និង YouTube នោះលោកអ្នកនាងក៏អាចស្ដាប់កម្មវិធីផ្សាយរបស់យើងដំណើរគ្នាតាមរយៈរលកធាតុអាកាសខ្លីឬ Shortwave ពេលព្រឹកចាប់ពីម៉ោង5កន្លះដល់ម៉ោង6កន្លះតាមរយៈរលកធាតុអាកាសខ្លី9390 kHz ស្មើនឹងកម្ពស់32ម៉ែត្រនិង11850 kHz ស្មើនឹងកម្ពស់25ម៉ែត្រចំណែកនៅពេលយប់ចាប់ពីម៉ោង7កន្លះដល់ម៉ោង8កន្លះតាមរយៈរលកធាតុអាកាសខ្លី9390 kHz ស្មើនឹងកម្ពស់32ម៉ែត្រ
និង 15,155 គីឡូហឺតស្មើនឹងកម្ពស់20ម៉ែត្របាទសូមអរគុណ